អត <terum speech> <smol Alcohol Physical Patriots> <int> ់ដូចនេះខ្ញុំបាទសូមជម្រាបសួរលោកជីវិតាពេលនេះបាទជម្រាបសួរតាបាទជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីគោរពបាទបាទ បាទយើងជួបគ្នាជាថ្មីទៀតហើយលោកជីវិតាសប្តាហ៍មុនយើងបានជជែកគ្នាកាលនោះគឺយើងជជែកអំពីការដ ਾਇ លតុល្លារការធម្មនុញ្ញថៃហ្នឹងបានរកឃើញថារឿងដែលគេចោតលោកពីថាមានពាក្យប៉ុនគ្រួសាររបស់គាត់មានហ៊ុននៅក្នុងក្រុមហ៊ុន ITV អីហ្នឹងគឺគាត់មិនមានទូកំហុសអីទេក៏ប៉ុន្តែឥឡូវនេះយើងមកជជែកគ្នាសប្តាហ៍នេះគឺបន្តពីលើកមុនគឺតាក់ទងទៅនឹងសំណុំរឿងមួយទៀតរបស់គាត់ឥឡូវនេះលោកជីវិតាមានអ្វីចង់ជម្រាបជូនលោកអ្នកនាងដែរបាទសូមជើញបាទ បាទលោកតារាអឺថ្ងៃនេះតម្លៃការធំរុញថៃបានចេញសេចក្តីសម្រាប់អឺឈប់ឲ្យក ਨੇ បៈអឺ move forward ក ਨੇ បៈឈពទៅមុខបាទជជែកដេញដោឬក៏ស្នើឲ្យមានការកែប្រែឬក៏លុបចោលមេត្រា112នៃក្រមព្រំពន្ធថៃបាទដែលតក្កតងនឹងការប្រមាថព្រះមហាក្សត្រព្រោះអឺតម្លៃការផ្ដោតហេតុផលថាព្រះមហាក្សត្រ ព្រះអង្គគង់នៅខ្ពស់ជាងនយោបាយហើយនៅពេលដែលគេនិយាយអំពីព្រះមហាក្សត្រថៃគឺគេនិយាយអំពីប្រជារដ្ឋថៃបាទថៃដូចចៅក្រមថាថៃពលរដ្ឋថៃហើយនិងព្រះមហាក្សត្រថៃគឺជាដួងប្រលឹងតែមួយมันអាចញែកគ្នាបានទេមានន័យថាព្រះមហាក្សត្រប្រអង្គគង់នៅជាមូលបធ្វើឲ្យប្រទេសថៃនឹងត្រជាក់ទៅជុំរសនៅសកសានរហូតមកដល់ពេលនេះបាទបាទ ហើយឯតផលដែលគណៈបៈស្ពស់ទៅមុខរបស់លោកភីថាលីមជរិនត្រនឹងដែលបានស្នើឲ្យធ្វើការកែប្រែនៃចំណុចមេត្រា112នេះឯតឡាកាថាជាការចាប់ផ្ដើមបានជាការចាប់ផ្ដើមក្នុងខាតទាញព្រះមហាក្សត្រទម្លាក់ឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់ព្រះអង្គដល់ស្ថាប័នព្រះមហាក្សត្រ ហើយក៏វាប៉ះពាល់ដល់មានន័យថាប៉ះពាល់ដល់ប្រជាប្រដ្ឋไทยដែរដូច្នោះអឺតឡាកាសម្ដែងមិនឲ្យកឹកគូចិត្តគ្នាអំពីរឿងចង់បដូរមេត្រា112នេះតទៅទៀតបាទអឺតើក្រមព្រំត្តនដែលចែកពីចំណុចតកតូនទៅនឹងការប្រមាថព្រះហកស័តនឹងមានតាំងពីពេលណាលោកជីវិតាបាទអឺ បញ្ញត្តិនេះគឺមានតាំងពីដើមទូសុវັດឆ្នាំ1930បើខ្ញុំចាំមិនខុសទេគឺឆ្នាំ1932ហ្នឹងគឺនៅពេលដែលរដ្ឋធម្មនុញ្ញថៃត្រូវបានកែប្រែពីស្ដេចដែលមានអំណាចពីរយៈជានិយមផ្ដាច់ការពេលហ្នឹងផ្ដាច់ការហ្នឹងមកនៅមកមករបបប្រជាធិបតេយ្យធម្មនុញ្ញអាស្រ័យ អาศ័យព្រះមហាក្រសតបាទរាជនិយមយោអាស្រ័យធម្មនុញ្ញអាស្រ័យធម្មនុញ្ញបាទហើយចាប់ពីពេលនោះមកអឺនៅពេលនោះឯងដែលរដ្ឋធម្មនុញ្ញបានដូរទៅបន្ថយនៅអំណាចព្រះមហាក្រសតខ្លះហើយប៉ុន្តែក៏ចងដែរដោយមាត្រា112នេះនៅក្នុងក្រមប្រតិបត្តិនេះបានចែងថាអឺអ្នកដែលរិះគន់ប្រមាថព្រះមហាក្រសត គឺត្រូវជាប់ពន្ធនាគារប្រដន្តទៅពី3ឆ្នាំទៅ15ឆ្នាំហើយពលរដ្ឋណាអ្នកណាក៏អាចប៉ឹងបានដែរបាទប៉ឹងបានដែរដូច្នោះច្បាប់នឹងគណៈបកឈពទៅមុខនេះដែលដែលភាគច្រើនមានការដឹកដឹកនាំដោយក្មេងៗយុវជនក្មេងៗមេដឹកនាំកម្ពុជាលោកភីថានេះក៏ក្មេងដែរបានសិក្សានៅក្រៅប្រទេស ហើយឃើញច្បាប់នឹងមិនគឺថាជាការរំលោភឬលើការបញ្ចេញមតិរបស់ពលរដ្ឋមិនស្របទៅតាមប្រជាធិបតេយ្យក៏ស្នើឲ្យមានការប្រែកកាយប្រែបាទលោកជីវិតាខ្ញុំចាំបានថាយើងជជែកគ្នាអំពីសព្ទដើមមុននឹងក៏ទាញទៅនឹងបរិបត្តិកម្ពុជាដែរដោយសារតែករណីសព្ទដើមមុននឹងគឺយើងជជែកនឹង អឺថាសព្ទានេះមានសវនកម្មសុខានៅភ្នំពេញហ្នឹងហើយនឹងសំណុំរឿងរបស់លោកភីថារបស់គណៈប៉មូវហ្វវើដនៅថៃហើយពីម្សិលមិញនេះយើងក៏បានដឹងដែរថាសវនកម្មសុខាហ្នឹងមើលទៅត្រូវប្រើពេលច្រើនតោះទៀតហើយគេមើលឃើញថាសំណុំរឿងហ្នឹងវាតឡាការហ្នឹងដូចថាมันធ្វើនឹងដោយត្រឹមត្រូវដោយអังกฤษនោះទេខ្ញុំចង់សង្កត់ធ្ងន់ចំណុចនេះដែរតើលោកជីវិតាមើលឃើញថាសំណុំរឿងដែរតឡាការធម្មនុញ្ញគេសម្រាប់នៅពេលនេះលោកមើលឃើញថាថាតើវាមានចូលទៅលើជំហរអ ត្រឹមកម្រិតណាដែរករណីនេះបាទនៅក្នុងប្រទេសថៃមានការចែកជ័យគ្នាអំពីមតិចម្ទាស់និងមតិស្របមតិគ្រប់ត្រមតិដែលគ្រប់ត្រទៅការសម្ដេចរបស់ព្រះមហទូឡាការថៃនេះគឺគេលើកឃើញថាអឺដោយបានរៀបរាប់មកហើយគឺព្រះមហស្ដេចទรงគង់នៅក្នុងខ្ពស់ជាងនយោបាយដូចណាស់ច្បាប់ ការពីព្រះអង្គអឺដើម្បីឲ្យព្រះអង្គគង់នៅបានខ្ពស់រួចផុតពីការរិះគន់បាទប៉ុន្តែអ្នកប្រជាធិបតេយ្យអ្នកដែងយល់ឃើញថាច្បាប់នេះមានការរំលោភបំពានទៅលើគោលការណ៍ប្រជាធិបតេយ្យដូច្នេះឲ្យតើបនាំគ្នាធ្វើការស្នើឲ្យមានការកែប្រែនេះបាទហើយបើយើងចង់បើយើងเปรียบเทียบអឺ បាយើងចង់ព្រឹទ្ធភាពមកប្រទេសកម្ពុជាអាចថាសប្តាហ៍ថ្ងៃនេះកណៈបកកណ្ដាលអំណាចយកពាកសន្តិភាពសន្តិសុខស្ងប់ស្ងាត់មកប្រើដូច្នេះអ្នកដែលមិនយល់ស្របតាមសេចក្តីសម្រាប់របស់តឡាការនេះឃើញថាតឡាការនេះយកព្រះមហាក្សត្រជាជាអាចថាជាលេះជាខែលដើម្បីអ្នកដែលរិះគន់រដ្ឋាភិបាលគឺថារដ្ឋាភិបាលយក ព <r advanců> <byiter> <Öng> <coughs> <m> ្រះមហាក្សត្រជាខែលដើម្បីការពារអំណាចរបស់ខ្លួនបាទហ្នឹងហើយលោកជីវិតាខ្ញុំមានចំណុចមួយទៀតចង់ជៀបសួរលោកករណីនៅប្រទេសកម្ពុជាយើងដឹងហើយថានទីបំផុតទៅតលាការកម្ពុជានឹងបានរំលាយគណៈប្រឆាំងដល់ធំមួយចោល អឺហើយមានការរដ្ឋបတ်សិទ្ធិសេរីភាពផ្នែកនយោបាយបំដាក់បំរាមរហូតដល់15ឆ្នាំអញ្ចឹងទៅហើយមានការធ្វើទុកបុកម្នេញអត្រាស្រាក់ស្រានដែរហើយខ្ញុំចង់នឹងថាចេះចំពោះករណីនៅប្រទេសថៃនេះគណៈបក Move Forward Party នេះមើលទៅអាចមានជោគវាសនាដូចករណីគណៈបកប្រឆាំងនៅកម្ពុជាទេអាចនឹងឈានទៅដល់ការរំលាយគណៈបកនឹងទេឬមួយក៏មិនបែបហ្នឹងទេលោកជីវីតាបាទសេចក្តីសម្រាប់របស់តឡាការធម្មនុញ្ញថៃនៅថ្ងៃនេះมันបានបង្កប់អឺឲ្យគណៈអឺ គណៈប៉ះឈ្មោះទៅមុខនឹងរំលាយខ្លួនទេបាទมันมันតម្រូវឲ្យរំលាយទេហើយក៏មិនតាន់តម្រូវมันតម្រូវឲ្យមេដឹកនាំគណៈប៉ះនេះត្រូវហាមមិនត្រូវធ្វើនយោបាយដែរអឺក៏ប៉ុន្តែមានការមានការវិភាគថាមានការវិភាគថាអាចការដែលរំលាយគណៈប៉ះនេះឬក៏ហាមគាត់អ្នកនយោបាយប៉ះនេះធ្វើនយោបាយនៅថ្ងៃមុខនេះគឺអាស្រ័យទៅលើគណៈកម្មការបោះឆ្នោតបោះថៃដែរបាទ បានបានអឺមួយវិញទៀតខ្ញុំចង់ជំរាបលោកអ្នកស្ដាប់ដែរនឹងហេតុផលអីបានអឺដែរគណៈបច្ចំពោះទៅមុខនេះការដែលគណៈបច្ចំពោះទៅមុខចង់កែប្រែមេត្រា112នេះគឺគណៈបច្ចំពោះនេះបានយកចំណុចនេះឯងយកមកធ្វើការខុសស្ណាររោគសម្លេងឆ្នោតនៅការបោះឆ្នោតឆ្នាំ2023នេះហើយឃើញថាប្រជាពលរដ្ឋច្រើនលឹះលុបបាន អ uh, ភិជាច្រើនបានបោះឆ្នោតឲ្យគណៈបកនេះបានបានបោះឆ្នោតឲ្យគណៈបកនេះអឺតើបអវ័យដែរគណៈបកនេះខំប្រឹងប្រែងរហូតមកដល់ឥឡូវនៅក្នុង website របស់ខ្លួនក្តីនៅក្នុងសភាក្តីក៏ខំប្រឹងប្រែងរក្សាចម្ហុរបស់ខ្លួនបានអាចចំណុចនឹងឯងដែលធ្វើឲ្យតលាការរដ្ឋធម្មនុញ្ញថៃនេះថាការពន្លងរបស់គណៈបកនេះនៅតែមិនព្រមបោះបង់ចោល បាទដោយជលទៅរកឃើញថាបង្កប់ឯកណបៈនេះនេះមកអឺ ឈប់ក្តគឈប់ចិច្ចរឿងហ្នឹងប៉ុន្តែលោកជីវិតាដោយខ្ល័យជាចំក្រោយទេដោយសារតែលោកភីថាលឹមចរើនរដ្ឋហ្នឹងក៏ទទួលបានសិទ្ធិក្នុងការធ្វើនយោបាយឡើងវិញក្នុងនាមជាតំណាងរាស្ត្រដែរខ្ញុំចង់នឹងថាតើសិក្ដីសម្រាប់របស់តុលាការធម្មនុញ្ញថៃនៅពេលនេះអាចលើទីបំផុតពិតជាបាត់មាត់របស់លោកភីថាបានមែនឬមួយក៏យ៉ាងណាពីព្រោះជំហរគាត់មានតាំងពីដើមមកគឺអញ្ចឹងទៅហើយវាជាចំណុចលេចធ្លោសំខាន់របស់គាត់នឹងគណៈបករបស់គាត់ទៅហើយហ្នឹងបាទតុលាការបានបង្កល់ច្បាស់ហើយគឺលើ ដែលមានការលើកឡើងស្នើអីអំពីមេត្រានេះទេបាទហើយគណៈបម្ដងទៀតគណៈឆ្ពោះទៅមុខ Move Forward Paris ហ្នឹងអឺគឺកន្លងមកនេះគិតត្រឹមតែឆ្នាំ2020មកដល់ពេលនេះគឺមានអង្គការមួយបាទអង្គការអ្នកច្បាប់ថៃដើម្បីសិទ្ធិមនុស្សអឺបានរកឃើញថាចងកង អឺនៅចំនួនអ្នកដែលជាប់ចោតអំពីបទចោតប្រកັນប្រមាកប្រមាកស័ក្តិនឹងមានរហូតដល់263អ្នកមកដល់ឥឡូវនេះ បាទបាទអូខេអញ្ចឹងខ្ញុំបាទសូមអរគុណលោកជីវិតាច្រើនដែលបានចូលខ្លួនមកបកស្រាយអំពីរឿងនេះហើយយើងនឹងបន្តតាមដានករណីនៅប្រទេសថៃនឹងទៀតដោយខ្ញុំបាទបានជំរាបជូនពីខាងដើមហ្នឹងថាការប្រែប្រួលស្ថានភាពនយោបាយនៅថៃក៏មានការប្រែប្រួលស្ថានភាពខ្លះនៅកម្ពុជាដែរហើយអ្នកណាក៏ដឹងដែរថាការចាប់កំណត់នីតិរដ្ឋវិបាលថ្មីរបស់ថៃហ្នឹងគឺចំពេលតែមួយជាមួយនឹងការចាប់កំណត់នីតិរដ្ឋវិបាលបន្តត្រកូលរបស់លោកខុនសែនហ៊ុនម៉ាណែតហ្នឹងបាទដូច្នេះសូមអរគុណលោកជីវិតាបាទសូមជំរាបលាប